ទូរទស្សន៍នៅជនជាទីគ្រប់ស្ថានភាពនៅក្នុងក្រុងស្ទឹងត្រែងហាក់មានភាពស្ងប់ស្ងាត់ក្រោយមានការបិទគប់ទាំងស្រុងដោយសារការឆ្លងរីករាលដាលជំងឺបំលែងថ្មីដែលតា កត្រឹមថ្ងៃទី19ខែសីហាឆ្នាំ2021នេះមានរយៈពេល3ថ្ងៃហើយដែលក្រុងស្ទឹងត្រែង ត្រូវបានរដ្ឋបាលខេត្តស្ទឹងត្រែងបានចេញលិខិតលេខ095-2-00សម្រាប់បិទគប់ជាបណ្ដោះអាសន្នទាំងស្រុងចាប់ពីល្ងាចថ្ងៃទី17ខែសីហាឆ្នាំ2021បន្ទាប់ពីខេត្តស្ទឹងត្រែងរងនឹងការវាយប្រហារពីមេរោគបំផ្លាញខ្លួនថ្មីប្រភេទដេតាដែលបណ្ដាលឲ្យមនុស្សជាច្រើនបន្តបន្ទាប់រោគឃើញវិជ្ជមានជំងឺកូវីដ-19 ក្រោយរដ្ឋបាលខេត្តស្ទឹងត្រែងបានចេញសេចក្តីសម្រេចបិទគប់ហើយនោះស្ថានភាពទូទៅនៅក្រុងស្ទឹងត្រែងហាក់ប្រែពីភាពអ៊ូអរទៅជាស្ងប់ស្ងាត់ស្ទើរតែគ្មានប្រជាពលរដ្ឋធ្វើចរាចរតាមដងផ្លូវគឺមានតែកម្លាំងអនុវត្តច្បាប់និងមន្ត្រីសុខាភិបាលដែលមានតួនាទីក្នុងការប្រយុទ្ធប្រឆាំងជាមួយជំងឺកូវីដ-19 ប៉ុណ្ណោះដោយប្រជាពលរដ្ឋមួយចំនួនធំបានចូលរួមចំណែកជាមួយអាជ្ញាធរខេត្តស្ទឹងត្រែង ដើម្បីបង្ការនឹងការពារការរីករាលដាលឆ្លងជំងឺកូវីដ-19 និងជំងឺកូវីដ-19បំផ្លាញខ្លួនថ្មីប្រភេទដេតាដែលកំពុងមានវត្តមានក្នុងខេត្តស្ទឹងត្រែងទន្ទឹមនឹងនោះដែរអភិបាលខេត្តស្ទឹងត្រែងឯកឧត្តមមុំសរឿនបានបន្តសំណូមពរដល់ប្រជាពលរដ្ឋក្នុងក្រុងស្ទឹងត្រែងក៏ដូចជាប្រជាពលរដ្ឋតាមបណ្ដាស្រុកនានារបស់ខេត្តស្ទឹងត្រែងឲ្យបន្តចូលរួមជាមួយអាជ្ញាធរក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19ដោយមន្ត
ធានការសុខាភិបាល3ការពារ3កុំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងអំឡុងពេលដែលរដ្ឋបាលខេត្តស្ទឹងត្រែងបិទគប់ជាបណ្ដោះអាសន្នក្នុងភូមិសាស្ត្រក្រុងស្ទឹងត្រែងរយៈពេលមួយសប្តាហ៍ដើម្បីទប់ស្កាត់ការឆ្លងរាលដាលក្នុងសហគមន៍ដែលបណ្ដាលមកពីមេរោគ COVID-19 ប្រភេទ Delta ព្រមទាំងធានាការពារបានអាយុជីវិតប្រជាជនសុខភាពសាធារណៈនិងសន្តិសុខសុវត្ថិភាពសង្គមក្នុងនោះដែរឯកឧត្តមមុំសរឿនបញ្ជាក់បន្ថែមថារដ្ឋបាលខេត្តស្ទឹងត្រែងបានកំណត់ទៀតថាចំពោះភូមិសាស្ត្រដែលត្រូវបានបិទគប់ត្រូវអនុវត្តវិធានការហាមឃាត់រដ្ឋបិទជាអាចតាក់ទងទៅនឹងការធ្វើដំណើរក្នុងភូមិសាស្ត្របិទគប់និងការធ្វើដំណើរចេញចូលឬឆ្លងកាត់ភូមិសាស្ត្រដែលត្រូវបានបិទគប់ក្នុងការជួបជុំឬការប្រមូលផ្ដុំមនុស្សសកម្មភាពការងារមុខរបរឬអាជីវកម្មនិងបំរាមគោចរអនុលោមតាមច្បាប់លិខិតបទដ្ឋានគតិយុត្តនិងវិធានការនានានៅជាធរមានទូរទស្សនិកជនជាទីគោរពយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់កុមារចាប់ពីអាយុ12ឆ្នាំដល់ក្រោម18ឆ្នាំក្នុងស្រុកត្រពាំងប្រាសាទលោកឌីរ៉ាដូអភិបាលរងខេត្តឧត្តរមានជ័យរួមទាំងក្រុមការងារបានចុះបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនដល់កុមារដែលមានអាយុចាប់ពី12ឆ្នាំនិងក្រោម18ឆ្នាំក្នុងស្រុកត្រពាំងប្រាសាទនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2021នេះលោកឌីរ៉ាដូលើកឡើងថាយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 នៅពេលនេះគឺបានមកពីការគិតគូរនិងយកចិត្តទុកដាក់ខ្ពស់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅដល់កុមារនិងយុវវ័យដើម្បីឲ្យមានសុខភាពមាំមួនបង្កើនភាពសាមឬអង្គទីកការពារព្រមទាំងប្រឆាំងនឹងជំងឺឆ្លង COVID-19 ដើម្បីបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈលោកក៏បានណែនាំនិងផ្ដាំផ្ញើដល់កុមារនិងយុវវ័យទាំងអស់ដែលទទួលបានការចាក់វ៉ាក់សាំងបង្ការការពារជំងឺ COVID-19 រួចរាល់ហើយត្រូវជៀសវាងការធ្វើការងារធ្ងន់ហាមប៉ះពាល់កន្លែងចាក់សម្រាប់ឲ្យបានច្រើនត្រូវញ៉ាំអាហារបំពន់ឲ្យបានគ្រប់គ្រាន់ពិសេសត្រូវតែគោរពនៅវិធានការ3ការពាក្យ3កុំរបស់រាជរដ្ឋាភិបាលឲ្យមានប្រសិទ្ធភាពផងដែរគូបញ្ជាក់ដែរថាបើតាមរបាយការណ៍របស់រដ្ឋបាលស្រុកត្រពាំងប្រាសាទបានឲ្យដឹងថាកុមារនិងយុវវ័យដែលមានអាយុចាប់ពី12ឆ្នាំដល់ក្រោម18ឆ្នាំដែលនឹងទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 មានចំនួនសរុប 9,648 នាក់ក្នុងនោះស្រីមានចំនួន 4,747 នាក់
ូរទស្សនិកជនជាទីគោរពអភិបាលខេត្តបាត់ដំបងចូលពិនិត្យមើលវឌ្ឍនភាពនៃការសាងសង់ទំនប់ស្ទាក់ទឹកជាប្រវត្តិសាស្ត្រសាលាតាអនរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាឯយុដមងួនរតនៈអភិបាលខេត្តបាត់ដំបងព្រមទាំងថ្នាក់ដឹកនាំមន្ត្រីជំនាញព្រមទាំងមន្ត្រីក្នុងមូលដ្ឋានបានអញ្ជើញចុះពិនិត្យមើលសំណង់ទំនប់ទឹកប្រវត្តិសាស្ត្ររបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដើម្បីជាចំណងដៃផ្ដល់ជូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងពិសេសប្រជាពលរដ្ឋរស់នៅនិងអាស្រ័យផលផ្ទាល់ក្នុងស្រុកឯកភ្នំស្រុកសង្កែនិងក្រុងបាត់ដំបងនៅក្រៅពេលទំនប់សាលាតាអនដែលមានតម្លៃប្រមាណជាង40លានដុល្លារអាមេរិកនឹងត្រូវបានបញ្ចប់ការសាងសង់រួចរាល់ជាស្ថាពរនៅចុងឆ្នាំ2021ឆាប់ឆាប់ខាងមុខនេះបើតាមការបញ្ជាក់ពីលោកឡុងផលគុណប្រធានមន្ត្រីធនធានទឹកនៅឧតុនិយមខេត្តបាត់ដំបងបានដឹងថាការស្ថាបនានៅទំនប់ស្ទាក់ទឹកស្ទឹងសង្កែសាលាតាអនដែលបាននឹងកំពុងតែដំណើរការកសាងមកដល់ពេលនេះគឺសាងសង់បានប្រមាណ 90% ហើយអ្វីដែលផ្ដោតសំខាន់នោះគឺបន្ទះទ្វារទំនប់និងគម្របដំបូលទំនប់បានបំពាក់ដំឡើងរួចរាល់អស់ហើយដែរនៅសេសសល់តែការងារបន្តបន្សំនិងពីការសម្អាតអនាម័យនិងធ្វើសួនច្បារដាំដើមឈើកែលម្អបរិវេណជុំវិញឲ្យបានត្រឹមត្រូវតាមស្តង់ដាររបស់គម្រោងតែប៉ុណ្ណោះគម្រោងនេះគ្រោងនឹងបញ្ចប់នៅមុនដំណាច់ឆ្នាំ2021ខាងមុខនេះតាមរយៈគម្រោងដែលកំពុងតែដំណើរការសាងសង់ទំនប់ស្ទាក់ទឹកសាលាតាអនក្នុងស្រុកឯកភ្នំនេះជារួមមានសំណង់មេស្ទាក់ទឹកស្ទឹងសង្កែនិងប្រឡាយមេដូនទាវដែលផ្ដល់នូវអត្ថប្រយោជន៍ដ៏មានសក្តានុពលសេដ្ឋកិច្ចនៃដំណាំកសិកម្មក្នុងស្រុកដែលមានភូមិសាស្ត្រជាប់នឹងគម្រោងនេះមានស្រុកឯកភ្នំស្រុកសង្កែនិងក្រុងបាត់ដំបងតាមការគូបញ្ជាក់និងការធ្វើបទបង្ហាញពីអ្នកបច្ចេកទេសកូរ៉េនិងមន្ត្រីជំនាញរបស់មន្ទីរធនធានទឹកខេត្តបាត់ដំបងក៏បានគូបញ្ជាក់ពីគោលបំណងនិងអត្ថប្រយោជន៍របស់គម្រោងថាក្រោយពីបញ្ចប់នៃគម្រោងអភិវឌ្ឍតំបន់ទំនប់ស្ទាក់ទឹកស្ទឹងសង្កែឈ្មោះទំនប់សាលាតាអនរួចរាល់ហើយនោះវានឹងផ្ដល់នូវទួលនីតិដ៏មានសារៈសំខាន់និងអត្ថប្រយោជន៍ដ៏មានសក្តានុពលលើវិស័យសេដ្ឋកិច្ចរបស់ខេត្តបាត់ដំបងបានកាន់តែប្រសើរឡើងថែមទៀតមានចំនួន3រួមមានទី1រក្សានិងដំកល់កម្ពស់ទឹកស្ទឹងសង្កែឲ្យបានជាប់ជាប្រចាំទាំងរដូវប្រាំងនិងរដូវវស្សាដែលយ៉ាងហោចណាស់ក្នុងកម្រិតខ្ពស់នៃទឹកស្ទឹងសង្កែពី10ទៅ13ម៉ែត្រមុននឹងវាហូរធ្លាក់ចុះទៅតំបន់បឹងទន្លេសាបទី2ការផលិតទឹកស្អាតសម្រាប់ការប្រើប្រាស់ជីវភាពប្រចាំថ្ងៃក្នុងទីប្រជុំជនក្រុងនិងស្រុកជិតខាងហើយវាថែមទាំងធ្វើឲ្យទឹកក្នុងស្ទឹងសង្កែក្រុងបាត់ដំបងកាន់តែស្រស់ស្អាតនិងអាចទាក់ទាញភ្ញៀវទេសចរជាតិនិងបរទេសចូលមកទស្សនាកម្សាន្តលេងទៀតផងទី3ទំនប់នេះនឹងផ្ដល់នូវការស្រោចស្រពលើផ្ទៃដីដាំដុះដំណាំស្រូវក្នុងរដូវវស្សាប្រមាណជាង11,000ហិកតានិងស្រូវប្រាំងប្រមាណ4,000ហិកតាផងដែរសូមបញ្ជាក់ផងដែរថាក្រៅពីកំពុងតែដំណើរការសាងសង់ទំនប់ស្ទាក់ទឹកសាលាតាអនដែលជិតរួចរាល់ជាស្ថាពរនៅចុងឆ្នាំ2021នេះសមិទ្ធផលក្នុងខេត្តបាត់ដំបងក៏កំពុងតែបន្តសាងសង់ទំនប់ក្បាលទឹកដូនទ្រីស្ថិតក្នុងស្រុករុក្ខាគិរីដែលជាទំនប់ប្រវត្តិសាស្ត្រមិនធ្លាប់មានពីមុនមកក្រោយគម្រោងនៃកញ្ចប់ហេរ៉ាញ់បទានសម្បទានរបស់សាធារណរដ្ឋកូរ៉េផងដែរការចុះពិនិត្យនេះឯកឧត្តមងួនរតនអភិបាលខេត្តបាត់ដំបងនៅក្នុងនាមតំណាងឲ្យប្រជាពលរដ្ឋទូទាំងខេត្តបាត់ដំបងបានសម្ដែងនូវការដឹងគុណនិងអរគុណចំពោះប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំក្រសួងនិងដៃគូអភិវឌ្ឍន៍នានាដែលបានផ្ដល់នូវសមិទ្ធផលធំធំជាច្រើនដល់ខេត្តបាត់ដំបងកន្លងមកជាពិសេសក្នុងពេលប្រមាណឆ្នាំមុននេះខេត្តបាត់ដំបងធ្លាប់បានទទួលនូវសមិទ្ធផលទំនប់ទឹកកង្ហត់ក្នុងស្រុកបណ្ណន់និងទំនប់ពហុបំណងសៃសោក្នុងស្រុករតនមណ្ឌលដែលបានផ្ដល់ឱកាសឲ្យប្រជាកសិករនិងប្រជាពលរដ្ឋរស់នៅទីនោះឲ្យមានជីវភាពធូរធារបានកាន់តែប្រសើរឡើងថែមមួយកម្រិតទៀតទូរទស្សនិកជនជាទីគោរពអាញាធរស្រុកមង្គលបរិយចែកស្បៀងអាហារជាជំនួយឧបត្ថម្ភសម្រាប់ស្ត្រីមេម៉ាយជនពិការជនចាស់ជរាគ្មានទីពឹងដែលមានជីវភាពខ្វះខាតប្រជាពលរដ្ឋ50គ្រួសារជាស្ត្រីមេម៉ាយជនពិការចាស់ជរាគ្មានទីពឹង
រស់នៅក្នុង3ឃុំមានឃុំចំណោមឃុំភ្នំតូចនិងឃុំស្រះរាំងនៅស្រុកមកុបរីខេត្តបន្ទាយមានជ័យបានទទួលអំណោយជាស្បៀងអាហារចំនួនឧបត្ថម្ភពីអង្គការ SA Action និងពីសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តបន្ទាយមានជ័យលោករតដាស៊ីណងអភិបាលស្រុកមកុបរីបានថ្លែងអំណរគុណចំពោះកាយវិការនិងសន្តានចិត្តប្រកបដោយមនុស្សធម៌របស់អង្គការដៃគូពាក់ព័ន្ធជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ពិសេសអំណរឧបត្ថម្ភទាំងនេះពិតជាមានតម្លៃសម្រាប់ជួយឧបត្ថម្ភគាំទ្រទៅដល់ប្រជាពលរដ្ឋក្នុងស្រុកមកុបរីក្នុងកលតិសៈនៃការរីករាលដាលជំងឺ COVID-19 ផងដែរលោកជាមសុកប្រធានសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តបន្ទាយមានជ័យបានបញ្ជាក់ថាអំណាចទាំងនេះបានមកពីគម្រោងខ្នាតតូចដែលលើកឡើងដោយសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តពោធិ៍សាត់ដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរខេត្តស្រុកក្រុងឃុំសង្កាត់នៅថ្នាក់មូលដ្ឋានជាពិសេសសហការជាមួយអង្គការ API និង AEA ដែលគ្រប់គ្រងថវិកាដោយសហភាពអឺរ៉ុប EU និងនាំយកទៅប្រកោជូនដោយសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តបន្ទាយមានជ័យលោកបន្តថាអំណោយទាំងនេះគ្រាន់តែជួយសម្រាលដល់ជីវភាពរស់នៅរបស់ប្រជាជនបានតែមួយរយៈពេលក្នុងការផ្គត់ផ្គង់ជីវភាពគ្រួសារប៉ុណ្ណោះលោកជាមសុកក៏បានបញ្ជាក់ថាដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID-19 នេះគឺមានតែទាំងអស់គ្នាត្រូវចូលរួមទប់ស្កាត់ដោយអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលនិងវិធានការ3ការពារនិង3កុំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាឲ្យបានខ្ជាប់ខ្ជួនក៏ដូចជាត្រូវរៀនរស់ជាមួយ COVID-19 សម្រាប់សម្ភារៈអំណោយក្នុងមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមត្រីខ1យួរទឹកត្រី1យួរទឹកស៊ីអ៊ីវ1យួរម៉ាស1ប្រអប់និងសាប៊ូដុសខ្លួន1ដុំធំដែលឡែកនៅថ្ងៃដដែលនោះដែរលោកជាមសុកប្រធានសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តបន្ទាយមានជ័យនិងក្រុមការងារក៏បានបន្តចោះចាយកង់និងសម្ភារៈសិក្សាដល់កុមារកំព្រានិងកុមារងាយរងគ្រោះចំនួន9គ្រួសារស្ថិតនៅក្នុងឃុំព្រះនិតព្រះស្រុកព្រះនិតព្រះផងដែរទូរទស្សនិកជនជាទីគោរពអភិបាលថ្មីនៃស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យត្រូវបានប្រកាសចូលកាន់មុខតំណែងលោកយឹមសំណាងត្រូវបានប្រកាសផ្ទេរភារកិច្ចពីអភិបាលនៃគណៈអភិបាលស្រុកភ្នំស្រុកមកជាអភិបាលនៃគណៈអភិបាលស្រុកអូរជ្រៅខេត្តបន្ទាយមានជ័យក្នុងពិធីប្រកាសចូលកាន់មុខតំណែងដែលប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមខេងសុំប្រធានក្រុមប្រឹក្សាខេត្តបន្ទាយមានជ័យឯកឧត្តមអមរិត្រីអភិបាលខេត្តបន្ទាយមានជ័យបានលើកឡើងថាការប្រកាសតែងតាំងនឹងទេភារកិច្ចរបស់ថ្នាក់ដឹកនាំស្រុកមួយមកស្រុកមួយទៀតនេះគឺជាដំណើរការធម្មតានៃការរៀបចំតាមច្បាប់របស់រាជរដ្ឋាភិបាលក្នុងគោលបំណងគ្រប់គ្រងការងាររែកពុនការងារនិងរួមគ្នាជាមួយក្រុមប្រឹក្សាមន្ត្រីរាជការក្នុងការដឹកនាំកិច្ចការរដ្ឋបាលឲ្យធានាបាននូវអភិវឌ្ឍប្រកបដោយចីរភាពនឹងដើម្បីអនុវត្តឲ្យបានសម្រេចនៅកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលនីតិកាលទី6ពិសេសគោលនយោបាយកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការដែលកំពុងឈានក្នុងដំណាក់កាលនៃការទេមុខងារនិងធនធានមកថ្នាក់ក្រោមជាតិហើយក៏ជាដំណាក់កាលស៊ីជម្រៅថែមទៀតរបស់រាជរដ្ឋាភិបាលអាយុដំអមរិត្រីក៏បានផ្ដាំផ្ញើដល់លោកយឹមសំណាងដែលត្រូវមកកាន់ទូនីតិជាអភិបាលស្រុកអូរជ្រៅថ្មីនាពេលនេះត្រូវពង្រឹងរបៀបរបបការងារទំនាក់ទំនងការងារសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អរួមសហការជាមួយក្រុមប្រឹក្សាស្រុកឲ្យបានយកចិត្តទុកដាក់ក្នុងការកែលម្អការផ្តល់សេវារដ្ឋបាលជូនប្រជាពលរដ្ឋអាជីវករនិងអ្នកពាក់ព័ន្ធតាមរយៈច្រកចេញចូលតែមួយឲ្យបានឆាប់រហ័សទាន់ពេលវេលាមានដំណាភាពគណនេយ្យភាពខិតខំបន្តដោះស្រាយទំនាស់នានាក្នុងមូលដ្ឋានពិសេសរួមគ្នាទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID-19 ដោយអនុវត្តឲ្យបានមើងម៉ាត់3កុំ3ការពារទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកបានតាមដានទស្សនាមកនេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា